ហើយយើងចាប់ដើមគ្នាទាំងអស់គ្នាអូយឡើងតំណងរៀបសួរអ្នកគ្នាថ្ងៃហ្នឹងខ្ញុំមកធ្វើបង្អែមនំអ៊ីគ្រឿងផ្សំរបស់យើងមានម្សៅអង្គរត្នោតបើសិនជាយើងអត់មានម្សៅអង្គរត្នោតយើងអាចយកអង្គរត្នោតវាទៅត្រាំទឹកហើយយកវាមកកាន់បានតមកទៀតស្ករសផ្លែល្ពៅការ៉ុតស្លឹកតើយអំបិលនិងដូងដែលយើងកោសរួចឥឡូវយើងចាប់ផ្ដើមយកល្ពៅនិងការ៉ុតយកទៅចាក់សម្បកចាញ់ឥឡូវយើងចាប់ផ្ដើមធ្វើទាំងអស់គ្នាមកអីនេះយើងចិត្តរត់ហើយឥឡូវយើងយកវាទៅលាងទឹកដើម្បីយកវាទៅចំហុយតាយើងទាំងអស់គ្នាយើងដាក់ល្ពៅនិងការ៉ុតចូលយើងចាំល្ពៅឆ្អិនជាការស្រេចរបស់យើងនឹងការ៉ុតឆ្អិនហើយនឹងការ៉ុតរបស់យើងឆ្អិនហើយឥឡូវយើងបានចកិនវារបស់យើងបានកិនវាម៉ត់ហើយយើងចាប់ដាក់ម្សៅគាត់ចូលយើងត្រូវច្បល់វាបាត់នេះដើម្បីឲ្យម្សៅហើយនឹងត្រប់របស់យើងចូលគ្នា
ម្សៅរបស់យើងបានលាយរួចរាល់ហើយនេះពណ៌សនេះពណ៌ការ៉ុតនិងនេះពណ៌ល្ពៅអញ្ចឹងយើងយកវាទៅបង់នៅក្នុងឆ្នាំងដែលយើងបានទឹកពុះឲ្យទាំងអស់គ្នាហើយយើងចាប់ដើមសូននំអ៊ីទាំងអស់គ្នាយើងធ្វើចែកគ្នាហើយដាក់ចែកគ្នាĐó, tập vào vô khói thì đi vào vô trời. ឲ្យវាពុះសិនចាំវាដាក់ស្ករឥឡូវទឹករបស់យើងពុះឲ្យដាក់ស្ករចូលយើងចាប់ចាក់នំរបស់យើងចូលនំយើងរួចរាល់ហើយរួចរាល់ហើយយើងចាប់តាមយើងទាំងអស់គ្នាអូយដល់កណ្ដងតាមញ៉ាំដល់គ្នា